សួរបបងនេះគឺជាហាងចេញមាននៅថ្ងៃទី29ខែមេសាឆ្នាំ2026វាធ្លាក់ដល់តម្លៃ$557នៅក្នុង 1G ឬក៏ស្ថិតនៅក្រោមតម្លៃ$4,600នៅក្នុង1អោនដោយដែលយើងបានជជែកគ្នាជាតម្លៃដែលអាចនិយាយថាមានសុវត្ថិភាពខ្ពស់ក្នុងការទិញដូរឬក៏ជួញដូរមាសវាអាស្រ័យទៅលើបងប្អូនថាតើនឹងទិញវាទុកឬក៏ចាំមើលបន្តទៀតសម្រាប់ហេតុផលរបស់តម្លៃមាសដែលកើតឡើងពីផ្សេងមិញគឺភាពតានតឹងភូមិសាស្ត្រនយោបាយនិងការកើនឡើងមកវិញនៅតម្លៃប្រេងដែលបច្ចុប្បន្នប្រេងបានកើនឡើងលើស$100នៅក្នុង1អែតដែលតម្រូវការប្រេងនៅក្នុងជុំវិញពិភពលោកហើយការបដូរប្រាក់ដុល្លារការត្រូវការប្រាក់ដុល្លារក្នុងការជួញដូរប្រេងកំពុងតែកើតមានជាពិសេសគឺការចាក់ចេញរបស់អារ៉ាប់រួមចេញពីស្ថាប័ន OPEC ដែលយើងដឹងថាវាអាចនឹងជាភូមិសាស្ត្រនយោបាយវាអាចជាការផ្លាស់ប្ដូរមួយវាអាចនឹងជាសង្គ្រាមប្រេងមួយដែលអាចនឹងកើតឡើងសម្រាប់ថ្ងៃខាងមុខប៉ុន្តែវាមានរឿងល្អសម្រាប់មាសទេការចាក់ចេញរបស់អារ៉ាប់រួមវាគឺជាការងាកទៅចិនទាំងស្រុងតែម្ដងឬក៏ច្បាស់កន្លែងតែម្ដងអញ្ចឹងរឿងប្រេងបានកើនឡើងលើស$100នៅក្នុង1បារ៉ែលការខ្លាចនៃបញ្ហាអតិផរណាតម្រូវការនៃប្រាក់ដុល្លារដែលស្ថិតនៅក្នុងប្រទេសមួយចំនួនដែលកំពុងមានវិបត្តិធម្មពលកំពុងតែជួញដូរឬក៏ទាញប្រាក់ដុល្លារចូលមកក្នុងសេដ្ឋកិច្ចរបស់ខ្លួនមកវិញតែទៅជាមួយនឹងការកើនឡើងនៃតម្លៃដុល្លារនិងភាពមិនច្បាស់នៅភូមិសាស្ត្រនយោបាយដែលហេតុផលទាំងអស់នេះមិនមែនតែទៅឬក៏យើងមើលឲ្យច្បាស់ទៅវាគឺជាហេតុផលមួយដែលគួរឲ្យតម្លៃមាសនឹងការកើនឡើងតែក្នុងពេលបច្ចុប្បន្នដូចជំរាបអញ្ចឹងដោយសារតែដុល្លារខ្វះខាតនៃការជួញដូរប្រេងនៅក្នុងពេលបច្ចុប្បន្ននេះណាពឹងផ្អែកទៅលើប្រាក់ដុល្លារច្រើនដូចនេះតម្លៃរបស់ដុល្លារកើនតែធ្វើឲ្យវាមានភាពផ្ទុយមួយគឺមាសធ្លាក់ចុះដំណើរឬក៏ភាពមើលទៅខាងមុខបន្តិចទៀតយើងនឹងឃើញតម្លៃមាសនឹងហក់ឡើងមកវិញមិនមែនជាការបារម្ភខ្លាំងទេហើយក៏មិនមែនជាព័ត៌មានដែលនឹងសម្រាប់តម្លៃមាសនៅក្នុងថ្ងៃអនាគតផងដែរនេះគឺជារឿងដូចខ្ញុំនិយាយម្សិលមិញមាសនឹងធ្លាក់ចុះហើយនឹងហោះឡើងទៅវិញអញ្ចឹងដូចនេះសម្រាប់អ្នកដែលគាត់សន្សំនឹងបន្តសន្សំទៀតទៅយើងចូលដល់តម្លៃមាសបន្តិចសិនហើយយើងនឹងនិយាយអំពីរឿង OPEC ឲ្យបានលម្អិតបន្តិចតែទៅជាមួយនឹងការចាក់ចេញរបស់អារ៉ាប់តើការចាក់ចេញរបស់អារ៉ាប់មានធ្វើឲ្យពិភពលោកសេដ្ឋកិច្ចរបស់ពិភពលោកតម្លៃមាសនិងតម្លៃប្រេងរបស់ពិភពលោកនឹងប្រែប្រួលរូបរាងបែបណាជាពិសេសតម្លៃប្រេងបច្ចុប្បន្នទំនងជានឹងមានការប្រែប្រួលតម្លៃខ្លាំងបន្ទាប់ពីការចាក់ចេញការតម្លៃនឹងមានការកើនឡើងកាន់តែខ្ពស់ទៀតហើយយើងអាចនឹងឃើញតម្លៃមាសរងសម្ពាធកាន់តែបន្ថែមទៀតខណៈដែលគោលនយោបាយហិរញ្ញវត្ថុតែទៅជាមួយនឹងការកាត់បន្ថយប្រាក់ស្ថិតនៅក្នុងការរក្សាឬក៏មានការដំណាក់សម្រាប់តម្លៃមាសនៅក្នុងពេលបច្ចុប្បន្នស្ថិតនៅក្នុងតម្លៃ$557នៅក្នុង 1G $557នៅក្នុង 1G ឬក៏$5,577.15 សេននៅក្នុង1តម្លឹង$5,577.15 សេននៅក្នុង1តម្លឹងអោនគឺ$4,589.20 សេននៅក្នុង1អោន$4,589.20 សេននៅក្នុង1អោនក្រាមគឺ$147.55 សេននៅក្នុង1ក្រាម$147.55 សេននៅក្នុង1ក្រាមគីឡូគឺ$14548.47 សេននៅក្នុង1គីឡូ$14548.47 សេននៅក្នុង1គីឡូគង់តែវានឹងឡើងផុតតម្លៃ$160,000មកវិញទេបន្ទាប់ពីរឿងរ៉ាវឬក៏បន្ទាប់ពីភូមិសាស្ត្រនយោបាយឬក៏តម្រូវការនៃប្រាក់ដុល្លារឬក៏ការដើរចេញអំពីរបស់អារ៉ាប់ងាកទៅលុយយួនការជួញដូរអាចនឹងប្រើជាលុយយួនច្រើនការធ្លាក់ចុះនៃលុយដុល្លារនឹងធ្វើឲ្យតម្លៃមាសមានការកើនឡើងមួយឥឡូវយើងនិយាយពី support និង resistance សម្រាប់ support យើងដឹងទេយើងបានជំរាបអញ្ចឹងយើងគិតថាតម្លៃ$4,700គឺជាតម្លៃរឹងមាំ support រឹងមាំនៅក្នុងមួយអោនហ្នឹងគឺ support រឹងមាំរបស់មាសតែបើសិនវាធ្លាក់ក្រោមហ្នឹងឆ្ពោះទៅតម្លៃ$600យើងអាចនឹងឃើញតម្លៃដែលវាធ្លាក់ចុះទៀតហើយបច្ចុប្បន្ននេះមាសបានធ្លាក់រហូតដល់$4,589ជាតម្លៃដែលវានឹងព្យាយាមតថ្លៃឡើងមកក្នុងតម្លៃ$4,600មកវិញប៉ុន្តែបើសិនបើមិនអាចឡើងទេណាយើងនឹងឃើញមាសអាចនឹងជួញដូរនៅក្នុងតម្លៃជួនៅក្នុងតម្លៃ$4,400ទៅ$4,600នៅក្នុង1អោនប្រសិនបើវាបានបំបែក support ឬក៏តម្លៃទាបរបស់វានៅក្នុងរយៈ200ថ្ងៃចុងក្រោយនេះអញ្ចឹងបើសិនបើមាសថ្ងៃនេះវាប៉ះនៅក្នុងតម្លៃ$4,580នៅក្នុង1អោនបងប្អូននឹងឃើញវានឹងឆ្ពោះទៅតម្លៃមួយទៀតគឺ$4,561នៅក្នុង1អោនហើយនឹងបន្តទៅតម្លៃមួយទៀតគឺ$4,540នៅក្នុង1អោន
មកដល់តម្លៃនេះគឺជាតម្លៃគ្រោះថ្នាក់ឯងដែលឯងមាសអាចចុះទៅដល់តម្លៃ$4,400នៅក្នុង1អោនក្នុងតម្លៃហ្នឹងណាជាសម្រាប់បងប្អូនតែគាត់ហ្នឹងខ្ញុំចង់ចាំតិចទៀតអាចចាំតិចទៀតតែសម្រាប់តម្លៃខាងលើហ្នឹងដំបូងនឹងទិញបានហើយសម្រាប់ខ្ញុំមកឥឡូវយើងចូលទៅដល់ resistance វិញតែម្ដង resistance មាសសម្រាប់មាសថ្ងៃនេះបើសិនវាអាចប៉ះនៅក្នុងតម្លៃ$4,590ហើយឆ្ពោះទៅតម្លៃ$4,600នៅក្នុង1អោនវាអាចទៅតម្លៃ$4,667នៅក្នុង1អោននិង$4,696នៅក្នុង1អោនរួចបន្តទៅតម្លៃ$4,720នៅក្នុង1អោនហើយឆ្ពោះទៅតម្លៃ$4,760នៅក្នុង1អោនបើសិនបើវាបំបែកនៅក្នុងតម្លៃហ្នឹងវាអាចឆ្ពោះទៅតម្លៃ$4,800ទាំងនេះគឺជា support និង resistance សម្រាប់ថ្ងៃនេះសម្រាប់តម្លៃមាសដែលវាធ្លាក់ចុះមកក្នុងពេលបច្ចុប្បន្នមិនមានការភ្ញាក់ផ្អើលទេពីព្រោះយើងបានពិភាក្សាគ្នាច្រើនដងហើយតែទៅជាមួយនឹងតម្លៃដែលវាអាចធ្លាក់ក្រោមតម្លៃ$4,600ហើយបើសិនវាទៅដល់តម្លៃនោះវានឹងបន្តធ្លាក់បន្តិចទៀតពីព្រោះវាអត់អាចបំបែកតម្លៃ$4,800ឬក៏$4,900ទៅឈរនៅក្នុងតម្លៃ$5,000នៅក្នុង1អោនស្របពេលដែលมันមានរឿងណាមួយជាពិសេសគោលនយោបាយសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកมันមានដំណើរការឬក៏มันមានហេតុផលល្អទេសូម្បីតែធនាគារកណ្ដាលជុំវិញពិភពលោកក៏នឹងរក្សាអត្រាកាប់ប្រាក់ឬក៏ដំឡើងអត្រាកាប់ប្រាក់តម្រូវការប្រាក់ដុល្លារតាមរយៈសង្គ្រាមនៅបច្ចឹមបូព៌ាវាធ្វើឲ្យដុល្លារមានប្រៀបធៀបជាងមាសធម្មតាជារឿងធម្មតាទេឥឡូវយើងចូលទៅដល់រឿងមួយទៀតទាក់ទងជាមួយនឹងអារ៉ាប់រួមឬក៏ UAE ដែលកំពុងតែចាក់ចេញពី OPEC ធម្មតាការចាក់ចេញមួយវាតែងតែមានទិសដៅនិងមានគោលដៅរបស់វាសម្រាប់ការចាក់ចេញរបស់អារ៉ាប់រួមបើយើងមើលទៅលើន័យធម្មតាគឺព្យាយាមដើរចេញឬក៏ព្យាយាមរកសេរីភាពក្នុងការផលិតប្រេងតាមអ្វីដែលខ្លួនឯងចង់បានហើយវានឹងបង្កើតជាសង្គ្រាមឬក៏តម្លៃប្រេងសូមបញ្ជាក់បងប្អូនថាប្រទេសអារ៉ាប់នេះមិនមែនជាប្រទេសទី1ដែលដើរចេញពី OPEC ទេប្រទេសទី1ដែលដើរចេញពី OPEC ហ្នឹងគឺកាតាឥឡូវហ្នឹងគឺអារ៉ាប់តែការដែលដើរចេញមូលហេតុចម្បងគឺចង់ឲ្យមានភាពបត់បែនទាំងការផលិតទាំងការលក់ការជួញដូរនិងការស្វែងរកទីផ្សារថ្មីម្ដងយើងជួញដូរគឺពេត្រូដុល្លារអញ្ចឹងការដើរចេញរបស់អារ៉ាប់នេះយើងក៏អាចសម្លឹងឃើញមួយដែរគឺតាក់ទងជាមួយនឹងការបត់បែនឬក៏ការងាកទៅរកចិនតែអារ៉ាប់រួមធ្លាប់ពមៀនណាថានឹងព្យាយាមជួញដូរប្រេងជាលុយយន់តែម្ដងហ្នឹងរឿងទី1រឿងទី2ដោយសារតែវិបត្តិនៅច្រក Hormuz ដែលធ្វើឲ្យប៉ះពាល់ទៅលើការនាំចេញរបស់អារ៉ាប់វាស្ថិតនៅលើគោលនយោបាយហិរញ្ញវត្ថុដែលព្យាយាមកំណត់លុយរបស់អារ៉ាប់ fix ជាមួយនឹងលុយដុល្លារយើងធ្លាប់បានជជែកគ្នារឿងហ្នឹងដែរហើយយើងឃើញថាកាលហ្នឹងអារ៉ាប់រួមក៏ធ្លាប់បានព្រមានទៅសហរដ្ឋអាមេរិកដែរតែសិនតែនឹងគឺតែបន្តវិបត្តិនៅច្រក Hormuz ទៀតអារ៉ាប់រួមនឹងងាកបង្វែរឬក៏ការលក់ប្រេងរបស់ខ្លួនចេញទៅជាលុយយន់ដើម្បីឲ្យមានភាពទូសាឬក៏ជៀសផុតអំពីបញ្ហាអតិផរណាដែលកើតឡើងមាននៅក្នុងប្រទេសអារ៉ាប់រួមមែនទែនទៅការចាក់ចេញរបស់អារ៉ាប់រួមស្ដាប់មើលទៅជាសាមញ្ញតែមិនសាមញ្ញទេការចាក់ចេញរបស់អារ៉ាប់រួមនឹងបង្កទៅជាវិបត្តិប្រេងនៅក្នុងរយៈពេលខ្លីយើងនឹងឃើញតម្លៃប្រេងមានការកើនឡើងខ្លាំងពីព្រោះការផលិតធ្លាក់ចុះហើយការរៀបចំឬក៏ការចរចាថ្មីរបស់អារ៉ាប់រួមវាស្ថិតនៅក្នុងដំណាក់កាលនៃការចរចាមុនការបញ្ចេញប្រេងរបស់ខ្លួនប្រទេសនៅក្នុងសមាជិករបស់ OPEC ទាំងអស់សិតតែត្រូវកំណត់ឬមានកូតាក្នុងការផលិតប្រេងអញ្ចឹងវាធ្វើឲ្យភាពបត់បែននឹងការផលិតឬក៏ការទាញចំណូលរបស់ប្រេងនីមួយៗហ្នឹងมันមានភាពសេរីឬក៏ការប្រកួតប្រជែងខ្លាំងទេហើយក៏វាជារឿងល្អសម្រាប់ពិភពលោកដែរដែលស្ថិតនៅក្នុងកម្រិតបែបហ្នឹងដូចជាសម្រាប់ប្រទេសអារ៉ាប់រួមនេះសមត្ថភាពផលិតរបស់គេគឺមានលើសពី5លានបារ៉ែលនៅក្នុងមួយថ្ងៃប៉ុន្តែនៅក្នុងកូតាគឺអាចផលិតបានតែ 4.8 លានបារ៉ែលទេនៅក្នុងមួយថ្ងៃនេះធ្វើឲ្យចំនួននៃការផលិតនិងការប្រកួតប្រជែងឬការនាំចេញប្រេងរបស់អារ៉ាប់រួមថានៅក្នុងការកំណត់មួយដែលវាពិបាកក្នុងការបត់បែនបើយើងមើលទៅអារ៉ាប៊ីតអូសាវឌីតវិញការផលិតប្រេងរបស់គេមានរហូតដល់ទៅ12លានបារ៉ែលនៅក្នុងមួយថ្ងៃការសមត្ថភាពផលិតណាប៉ុន្តែនៅក្នុងកូតានោះគឺមានត្រឹមតែ9លានបារ៉ែលទេអញ្ចឹងបើសិនបើអារ៉ាប់រួមចាក់ចេញយើងនៅសល់ប្រទេសតែប្រមាណទេដូចជាអារ៉ាប៊ីតសាវឌីតអ៊ីរ៉ាក់អ៊ីរ៉ង់គូវ៉ែតអាល់ហ្សេរីនីហ្សេរីយ៉ានិងលីប៊ីវេណេស៊ុយឡាផងដែរនៅសល់តែប្រទេសប្រមាណនេះទេដែលនៅក្នុង OPEC ហើយសង្គ្រាមប្រេងអាចនឹងកើតមានឡើងនៅក្នុងរូបរាងថ្មីនៃពិភពលោកថ្មីបន្ទាប់ពីការចាក់ចេញជាប្រទេសទី2នៃសមាជិក OPEC យកនិយាយពី OPEC Plus ឬក៏ OPEC បូកណាដែលមានរុស្ស៊ីនៅមានអីទេអញ្ចឹងការចាក់ចេញនេះទំនងនឹងទៅជាគោលនយោបាយនៃគឺទៅជាការប្រកួតប្រជែងនៃតម្លៃប្រេងបើរឿងល្អគឺតម្លៃប្រេងចុះថោកបើរឿងអាក្រក់គឺតម្លៃប្រេងឡើងថ្លៃស្ដាប់មកគ្មានបញ្ហាណាប្រសើរដល់ពិភពលោកសោះ
មែនទេគេព្យាយាមឈរទៅលើចំណូលឬក៏ហេតុផលរបស់ខ្លួនណាបើសិនជាអារ៉ាប់រួមគាត់បង្កើតហេដ្ឋារចនាសម្ព័ន្ធថ្មីព្រោះចេញពី OPEC នៃហេដ្ឋារចនាសម្ព័ន្ធទឹកជូនឬក៏ហេដ្ឋារចនាសម្ព័ន្ធដែលរួមដែលសន្សំប្រាក់ណាគាត់ត្រូវការទីងតូយកចំណូលទុនមកនៅក្នុងកំឡុងពេលនោះយើងនឹងឃើញតម្លៃប្រេងមានការកើនឡើងហើយប្រទេសដទៃទៀតដែលមានសមត្ថភាពផលិតប្រេងលើសណាដូចដែលយើងរៀបរាប់មិញនឹងមកចំនួនអារ៉ាប់រួមប៉ុន្តែរាល់ការចំនួនទាំងអស់ត្រូវការពេលវេលាសម្ភារៈនិងការវិនិយោគអញ្ចឹងចង់យើងនឹងឃើញតម្លៃប្រេងឡើងទៅសិនណាហើយការប្រគួតប្រជែងឬក៏គោលនយោបាយប្រគួតប្រជែងតាមរយៈទណ្ឌកម្មសេដ្ឋកិច្ចការផ្លាស់ប្ដូរគោលនយោបាយទៅលើភូមិសាស្ត្រនយោបាយតាមសហរដ្ឋអាមេរិកឬក៏មហាអំណាចធំយើងអាចនឹងឃើញថាតម្លៃប្រេងតំណងជានឹងមានការប្រែប្រួលដែលមិនអាចរំពឹងទុកមកទេបើគិតតាមសនារីយ៉ូនៃការចាក់ចេញយើងនឹងឃើញតម្លៃប្រេងចុះថោកល្អសម្រាប់តម្លៃមាសល្អសម្រាប់ពិភពលោកពីព្រោះប្រេងចុះថោកហើយប្រាក់ដុល្លារនឹងក៏ចុះថោកដែរប៉ុន្តែបើសិនមើលសនារីយ៉ូនៃការក្តាប់ភូមិសាស្ត្រនយោបាយយើងមិនអាចឃើញអញ្ចឹងភ្លាមទេពីព្រោះការចាក់ចេញនេះច្បាស់ណាស់គឺជាការងាកទៅរកប្រទេសចិនដែលអាចធ្វើឲ្យការលក់របស់អារ៉ាប់រួមមានការបត់បែនអាចប្រើប្រាស់លុយយន់ដោយដែលអារ៉ាប់រួមចង់បានជាពិសេសគឺការប្រកាសតេតិនជាមួយនឹងក្នុងឆ្នាំ2024ដែលអារ៉ាប់រួមចង់ឲ្យប្រទេសរបស់ខ្លួនក្លាយទៅជាប្រទេសដែលមានអំណាចទៅលើវិស័យបច្ចេកវិទ្យាឬក៏ AI ដែលសហរដ្ឋអាមេរិកធ្លាប់ព្យាយាមហាមឃាត់ការនាំចេញបន្ទះ chip ទៅតំបន់បច្ចឹមបូព៌ានៅក្នុងហ្នឹងគឺអារ៉ាប់រួមផងដែរគឺអត់ទទួលបាននៅការគ្រប់គ្រងឬក៏សមត្ថភាពគ្រប់គ្រាន់ក្នុងការអភិវឌ្ឍវិស័យបច្ចេកវិទ្យាឬក៏ AI របស់ខ្លួននេះការងាកទៅចិនគឺនឹងធ្វើឲ្យមានកិច្ចព្រមព្រៀងធំជាមួយនឹងក្រុមហ៊ុនចិនដើម្បីអភិវឌ្ឍដើម្បីបង្កើតនៅប្រព័ន្ធទូទាត់ហិរញ្ញវត្ថុថ្មីដើម្បីកកើតនៅការរីកចម្រើននៃវិស័យ AI វាគឺជាសង្គ្រាមគឺជាការផ្លាស់ប្ដូរតុល្យភាពអំណាចគឺជាសមាជិកថ្មីមួយរបស់ BRICS ដែល BRICS មានហិរញ្ញវត្ថុហើយក៏មានប្រេងដែរនឹងធានាបានការគ្រប់គ្រងសង្វាក់ផលិតកម្មហើយវាក៏ជាការផ្លាស់ប្ដូរនៃប្រព័ន្ធនៃការគ្រប់គ្រងរបស់ពិភពលោកដែរតាមរយៈការបដូរភូមិសាស្ត្ររបស់ប្រទេសមួយចំនួននៅបច្ចឹមបូព៌ាមិនមែនជារឿងលេងសើចរាល់ការផ្លាស់ប្ដូរគ្រប់យ៉ាងទោះបីជាផ្លាស់ប្ដូរល្អឬក៏ផ្លាស់ប្ដូរអាក្រក់ភាពហិនហោចនៅក្នុងរយៈពេលខ្លីតែងតែកើតមានដូចនេះសូមត្រៀមខ្លួនសម្រាប់សង្គ្រាមថ្មីគឺសង្គ្រាមប្រេងដែលសមាជិកប្រេងរបស់ OPEC មិនមែន OPEC Plus ណា OPEC Plus មានរុស្ស៊ីនឹងរត់ទៅក្បែរឬក៏រត់ទៅសហការជាមួយនឹងប្រទេសចិនដែលតម្លៃរបស់ពិភពលោកឬក៏ការកែប្រែដោយសង្វាក់ផលិតកម្មរួមទាំងការពុះពងរបស់ពិភពលោកនឹងតែរូបរាងថ្មីមួយទៀតជាពេលវេលាដែលយើងនឹងមើលឃើញហើយថាវានឹងកើតឡើងគ្រាន់តែយូរឬក៏នឹងឆាប់តែប៉ុណ្ណោះសរុបរួមសម្រាប់ព័ត៌មាននៅថ្ងៃនេះយើងមើលឃើញថាតម្លៃមាសធ្លាក់ចុះដោយសារតែតម្រូវការនៃប្រាក់ដុល្លារនិងការកើនឡើងនៃតម្លៃប្រេងរួមជាមួយនឹងរឿងដដែលគឺគោលនយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកដូចនេះការបារម្ភអំពីការផ្លាស់ប្ដូរតម្លៃមាសឬក៏ការបាក់ធ្លាក់តម្លៃមាសនៅក្នុងរយៈពេលវែងមិនទាន់មានសញ្ញាណឡើយទេហើយវាសិតតែជាសញ្ញាណល្អវាគឺជា correction វាគឺជាការផ្លាស់ប្ដូរតម្លៃមាសមុនទៅដល់ការកើនឡើងនៅតម្លៃខ្ពស់សម្រាប់ការសន្សំតិចតួចសម្រាប់ការទិញដូរលក់មាសធម្មតាបងប្អូនអាចសន្សំបន្តទៀតបានតែសម្រាប់ការជួញដូរមាសសូមឲ្យប្រយ័ត្នប្រយែងសូម្បីតែការជួញដូរប្រេងនៅក្នុងពេលបច្ចុប្បន្នមិនថាជួញដូរទៅលើទីផ្សារឬក៏ជួញដូរទៅលើប្រេងប្រព័ន្ធដែលយើងទិញដូរលក់មកចាក់តាមអាជីវករតូចធំណាប្រយ័ត្នប្រយែងពីព្រោះតម្លៃប្រេងអាចនឹងឡើងហើយអាចនឹងចុះខ្លាំងទៅតាមគោលនយោបាយដែលពិភពលោកកំពុងតែព្យាយាមគ្រប់គ្រងនៅបច្ចឹមបូព៌ានេះគឺជាអ្វីដែលខ្ញុំអាចជម្រាបជូនបងប្អូនបាននៅថ្ងៃទី29ខែ4ឆ្នាំ2026សូមអរគុណកុំភ្លេចស្វែងរកព័ត៌មានបន្ថែមដើម្បីបូកផ្សំជាបញ្ញាបាធិករបស់បងប្អូនក្នុងការសម្រេចចិត្តទៅលើទិសដៅនៃការជួញដូរការសន្សំណាមួយដើម្បីកុំឲ្យយើងធ្វើការសម្រេចចិត្តដោយខ្វះខាតព័ត៌មានរាល់ការយល់ឃើញរបស់អ្នកវិភាគទាំងឡាយវាគ្រាន់តែជាការយល់ឃើញនោះទេសង្គមគឺជារបស់ដែលមានជីវិតផែនការរបស់សង្គមវាបាត់បែនទៅតាមការយល់ឃើញរបស់មេដឹកនាំឬក៏មនុស្សមួយក្រុមនៅក្នុងរចនាសម្ព័ន្ធទាំងអស់នោះដែលជាអង្គការលេខក្នុងការចាត់តាំងបង្វែរបទអង្កូតនៃទិសដៅរបស់សង្គមសូមអរគុណសូមជម្រាបលា